ញាតិគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនដែលអួនដល់បញ្ចេញម្ដងបានដឹងថាសកលកញ្ញាមានផ្ទះជួលច្រើនល្វែងបច្ចុប្បន្នកំពុងតារាចម្រៀងអ្នកនាងអុកសកលកញ្ញាកាន់តែទទួលបានការគ្រប់គ្រងខ្លាំងជាងមុនបើទោះបីជាពេលនេះអ្នកនាងមានស្វាមីនិងកូនរួចក៏ដោយក៏មិនបានធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពនាងនោះឡើយ ក្រៅពីជាតារាចម្រៀងនាងក៏មានចំនួនផ្ទាល់ខ្លួនផងដែរជាពិសេសជីវិតឯកជនរបស់នាងក៏ស៊ីវិល័យនាងតែងតែប្រើរបស់ម៉ាក់ល្បីៗដែលមានតម្លៃថ្លៃៗហើយអ្វីដែលកាន់តែពិសេសនោះនាងមានស្វាមីដែលស្រឡាញ់ថ្នាក់ថ្នមនាងទុកដូចជាព្រះនាងតួយ៉ាងមុននេះបន្តិចនាងបានបង្ហោះរូបភាពជាច្រើនសន្លឹកបង្ហាញពីផ្ទះល្វែងសម្រាប់ជួលជាច្រើនដែលមានទីធ្លាធំទូលាយ គូឲ្យចង់រស់នៅដោយផ្ទះល្វែងទាំងនោះក៏មានទីតាំងនៅទីប្រជុំជនមានមនុស្សអ៊ូអរអាចរកស៊ីឬប្រកបមុខរបរផ្សេងៗបានផងដែរចំណែកឯបន្ទប់នីមួយៗក៏ស្រស់ស្អាតនិងធំទៀតផងហើយបរិយាកាសនៅទីនោះមានផាសុកភាពគួរឲ្យចង់រស់នៅដល់នេះកម្រនឹងឃើញអ្នកនាងអុកសកលកញ្ញាអួតរបស់របរឬក៏ទ្រព្យសម្បត្តិអ្វីខ្លាំងណាស់តែម្ដងនេះគឺគាត់បញ្ចេញមក គឺពិតជាធ្វើឲ្យប្រិមិត្តភ្ញាក់ផ្អើលតែម្ដងចាជាការពិតណាស់អ្នកនាងអុកសកលកញ្ញាគឺជាតារាមួយរូបដែលមិនចេះអួតអំពីទ្រព្យរបស់ខ្លួននោះទេទោះបីជាគាត់មានទ្រព្យច្រើនបែបណាក៏ដោយតែម្ដងនេះគឺគាត់បានបង្ហាញអំពីទស្សនៈភាពផ្ទះល្វែងសម្រាប់ជួលរបស់គាត់គឺពិតជាធំគួរឲ្យចង់រស់នៅខ្លាំងណាស់ ចាហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា